បាទអនុញ្ញាតសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមពំនាំអារម្មណ៍អស់លោកអ្នកដែលទស្សនាទីតាំងរមណីយដ្ឋានមួយដែលគេបោះបង់ចោលដែលមិនមានភ្ញៀវទេសចរដែលទៅដល់ទេបាទដោយសារវានៅទីតាំងឆ្ងាយផងដែរហើយទីតាំងនោះគឺជាទឹកជ្រោះមួយកន្លែងដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់កូនក្មេងស្លាប់បាទហើយទីតាំងនោះគឺជាទីតាំងមួយដែលឲ្យ ជាហៅថាទឹកជ្រោះថ្មដាបាទទឹកជ្រោះថ្មដាសម្រាប់ទឹកជ្រោះថ្មដានេះគឺមានទីតាំងស្ថិតនៅភូមិថ្មដាបាទស្រុកវាលវែងខេត្តពោធិ៍សាត់ឯណោះបាទទីតាំងភូមិថ្មដានេះគឺនៅជិតព្រំច្រកព្រំដែនថៃបាទព្រំដែនថៃនៃប្រទេសជាតិអាណាចក្រកម្ពុជាយើងបាទឥឡូវនេះយើងបានធ្វើដំណើរមកដល់ទីតាំងទឹកជ្រោះដំណាក់ទី 1 ទឹកជ្រោះនេះគឺទឹកជ្រោះធម្មតាដែរបាទវានៅជិតគ្នាដែរបាទដំណាក់ទី1ហៅថាដំណាក់លើខាងលើបាទហើយខ្ញុំបានទៅដល់ផ្ដិតយករូបភាពទីតាំងនេះផងដែរដែលពេលដើមឡើយគឺមានភ្ញៀវទេសចរគាត់មកលេងកំសាន្តបាទដោយមានទឹកច្រើនប៉ុន្តែដោយសារខាងលើគឺមានទំនប់វារីអគ្គិសនីធ្វើការបិទទឹកដូច្នេះទេគឺទឹកនេះគឺអត់សូវមានទេបាទ ហើយទឹកជ្រោះនេះមានឈ្មោះថាទឹកជ្រោះថ្មដាទូចដំណាក់ទី1បាទដំណាក់ទី1ណាបងប្អូនបាទដោយសារពុកមិនពុំសូវមានភ្ញៀវទេសចរលោកបានទៅលេងទេដែលធ្វើឲ្យទីតាំងនេះគឺមានព្រៃដុះសុបទ្រុបបាទហើយទីតាំងថ្មផ្ទាំងថ្មមួយមួយក៏មានស្លាយកាន់ច្រើនផងដែរបាទហើយទីតាំងនេះគឺពុំសូវមានប្រជាពលរដ្ឋលោកទៅលេងមួយទឹកកំសាន្តទេបាទ មានតែជាពលរដ្ឋដែលលោករស់នៅក្បែរនេះគាត់យកបន្តថាគាត់ប្រើប្រាស់ទឹកនេះសម្រាប់ដាំបាយសម្រាប់អាជីវកម្មក៏ដូចជាអីផ្សេងៗសម្រាប់បុកអាជីវកម្មរស់នៅរបស់គាត់បាទហើយឥឡូវនេះយើងបន្តដំណើរទៅកាន់ដំណាក់ទី 2នៃទឹកជ្រោះថ្មដាបាទបាទទឹកជ្រោះថ្មដាមាន 3 ដំណាក់ទី 1 ទី 2និងទី 3បាទឥឡូវនេះយើងបន្តដំណើរទៅដំណាក់ទី 2បាទដើម្បីខ្ញុំបាទសូមផ្ដិតយករូបភាពទីតាំងតាមដងផ្លូវលើកនេះយើងធ្វើដំណើរនេះគឺនៅលើកំពូលភ្នំបាទនៅលើកំពូលភ្នំដោយបងប្អូនជាពលរដ្ឋលោកបានពិនិត្យមើលនៅក្នុងខ្សែវីដេអូឃ្លីបនេះផងដែរបាទ ឥឡូវយើងកំពុងតែធ្វើបន្តដំណើរទៅមុខទៀតនៅតាមលើដងផ្លូវជាផ្លូវគ្រួសបាទมันមានផ្លូវបេតុងសម្រាប់ធ្វើដំណើរជូនប្រជាពលរដ្ឋទេដោយសារទីតាំងនេះជាតំបន់ដាច់ស្រយាលបាទពីដើមឡើយគឺមានប្រជាពលរដ្ឋលោកទៅធ្វើដំណើរទៅច្រើនសម្រាប់ទៅកំសាន្តនៅរមណីយដ្ឋាននេះបាទ ដែលហើយសម្រាប់រយៈពេលប្រមាណឆ្នាំកន្លងមកនេះគឺពុំសូវមានប្រជាពលរដ្ឋលោកធ្វើដំណើរទៅកំសាន្តទេដោយសារថាវាទីតាំងមួយដែលនៅឆ្ងាយដាច់ស្រយាលរហូតទៅដល់ព្រំដែនថៃឯណោះបាទនៅផ្នែកប៉ែកខាងថ្មដាបាទឥឡូវនេះយើងកំពុងធ្វើដំណើរលើស្ពានបាទអនុញ្ញាតខ្ញុំយើងធ្វើដំណើរលឿនតិចបាទយើងខាតិចទៅបាទដើម្បីកុំឲ្យចំណាយពេលវេលាយូរ ដែលធ្វើឲ្យប្រិយមិត្តទាំងអស់នេះអាចអារម្មណ៍មានអារម្មណ៍ថាធុញទ្រាន់នៅបាទឥឡូវនេះយើងកំពុងធ្វើដំណើរទៅលើកំណត់ផ្លូវបេតុងមួយកណាត់ដែលភូមិឃុំស្រុកនោះគាត់បានរៃអង្គាសដើម្បីចាក់ប៉ុន្តែដោយសារថាជីវភាពក៏ដូចជាធនធានសម្រាប់គម្រោងរដ្ឋមិនបានច្រើនបាទដូច្នេះក៏បានតែមួយកណាត់ប្រហែលជាមួយគីឡូបាទ ខ្ញុំបាទអនុញ្ញាតជម្រាបថាការធ្វើដំណើរនេះយើងធ្វើដំណើរពីរង្វង់មូលថ្មដាបាទចំណាយប្រហែលជា 5 គីឡូម៉ែត្របាទ 5 គីឡូម៉ែត្រទៅ 6 គីឡូម៉ែត្ររហូតបាទទៅដល់ដំណាក់ទី 1 បាទដំណាក់ទី 1 ហើយនេះជាបងប្អូនដែលគាត់បានទៅលេងបាទមានម៉ូតូមួយនេះគាត់ជូនបាទគាត់ជូនហៅថាកាយ សម្រាប់ជួនដំណើរនាំផ្លូវផងដែរដោយសារខ្ញុំបាននៅក្នុងការងារពុំស្គាល់ផ្លូវបាទឥឡូវយើងធ្វើបន្តដំណើរទៅមុខទៀតបាទហើយមាន
sạch cái lấy cụ ấy sẽ lánh bà rút tam mà chắc quát bà rút ở chế hát thì bố vốn á nâng ngày hơi dương chú lông cắt vì đồng bọn viên muối tới đồng bọn viên muối lúc nè bán khởi nhau ấy cứ miên sẽ tới prey bà viên prey hơi dương bán tới ní cứ cơ rộng càng nghe cơ đồ chìa chung bán nó cổ bán là một vị plur bà tự hụ plur chọc hoàng đài hãy nên cô dương ហួរបាទហួរផ្លូវអ្នកនាំផ្លូវបាទយើងបែកគ្នាហើយយើងក៏វងវិញផ្លូវក៏ត្រឡប់បាទជារកកន្លែងត្រឡប់មកវិញបាទមកវិញផងដែរបាទលោកអ្នកបានទស្សនាហើយគឺពិតជាអារម្មណ៍ប្លែកមួយហើយក៏ដូចជាបានតាមដានទិដ្ឋភាពនៅតាមដងផ្លូវក៏ដូចជាផ្លូវគឺពុំសូវល្អហើយជាប្រវត្តិលោកបានធ្វើដំណើរតាមនេះ បាទពុំសូវមានឡានទេបងប្អូនបាទអត់សូវមានឡានទេបាទដោយសារតែផ្លូវវាអត់សូវល្អនឹងអញ្ចឹងអត់សូវមានឡានជាប្រវត្តិលោកបានធ្វើដំណើរទៅទេហើយសម្រាប់ខែភ្លៀងគឺមានភាពរអិលបាទនេះជាផ្ទះជាប្រវត្តិបាទដែលគាត់រកស៊ីលក់ដូរបន្តិចបន្តួចហើយមានចកាតរៀនបងប្អូនណាមានចកាតរៀនច្រើនសម្រាប់នៅខេត្តនៅស្រុកវាវែងភូមិធនា នៅខេត្តពោធិ៍សាត់បាទនេះបាទគឺជាប្រវត្តិលោកបានដាំទុរេនបាទដាំទុរេនសម្រាប់ចំណូលជាប្រចាំថ្ងៃបាទហើយនេះកាយរបស់យើងបានត្រឡប់មកវិញហើយដោយសារតែវិញផ្លូវឥឡូវខ្ញុំបានសុំកាត់វីដេអូនេះគឺរកតែផ្លូវត្រូវទេបាទឥឡូវយើងបត់ស្ដាំបាទបត់ស្ដាំដើម្បីទៅរកទីតាំងទឹកជ្រោះដំណាក់ទី 2 បាទដំណាក់ទី2នេះគឺជាដំណាក់មួយដែលគ្រោះថ្នាក់ដល់មនុស្សស្លាប់បាទគឺជាសោកនៃតកម្មដល់គួរឲ្យសោកស្ដាយសម្រាប់គ្រួសារនៃក្មេងបាទសូមបញ្ជាក់ថាគ្រោះថ្នាក់ដែលដល់រហូតដល់អាយុជីវិតនោះដោយសារលងទឹកស្លាប់នោះគឺជាកុមារបាទជាកុមារទេ បាទមានការសោកស្ដាយមែនទែនបាទការសោកស្ដាយមែនប៉ុន្តែរយៈពេលដែលលងស្លាប់នោះគឺយូរណាស់មកហើយបងប្អូនបាទយូរណាស់មកហើយរហូតដល់ក្រុមការងារយើងទៅនោះគឺមានប្រជាពលរដ្ឋលោកបានអានិទានក៏ដូចជារៃរ៉ាប់ប្រាប់ពីដើមហេតុក៏ដូចជាទីតាំងដែលបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកូនក្មេងបាទដើមឡើយគឺឪពុកម្ដាយគាត់បានធ្វើដំណើរ ទៅលេខកំសាន្តនៅទឹកជ្រោះផងដែរប៉ុន្តែដោយសារតែគាត់ជាអ្នកភ្នំពេញអញ្ចឹងគាត់អត់ដឹងភូមិសាស្ត្រទីតាំងទឹកហូរយ៉ាងម៉េចបេះបាទដូច្នេះគាត់ក៏អាងថាមិនអីគាត់មានការធ្វើប្រហែសតែបន្តិចធ្វើឲ្យទឹកហូរគួចយកកុមារដ៏ស្រស់ស្អាតនោះ យុជីវិតជាយុជីវិតរបស់គាត់បាទខ្ញុំមានការសោកស្ដាយហើយរៀងអ៊ូដែមក៏ដោយសារថាកូនយើងប្អូនយើងក្មួយយើងគឺពិតជាសោកស្ដាយមែនទែនហើយក៏មានវិបត្តិសារីសម្រាប់ខ្លួនឯងទាំងឪពុកម្ដាយទាំងក្រុមគ្រួសារនៃកុមារនោះផងដែរបាទឥឡូវនេះយើងបន្តដំណើរទៅមុខទៀតបាទហើយយើងបាទយើងបន្តមកដល់ទីតាំងនេះហើយបាទទីតាំងនេះហើយ គឺទីតាំងគេហៅថាទីតាំងដំណាក់កាលដំណាក់ទី2បាទថ្មដានដំណាក់ទី2របស់បងប្អូនណាបាទបងប្អូនឃើញហើយទីតាំងនេះគឺមានព្រៃសាឡាស់បាទហើយមានលោកអ្នកអញ្ជើញមកគឺលោកអ្នកជាពលរដ្ឋនៅក្បែរនេះគាត់បានកាប់ឆ្ការព្រៃដើម្បីទទួលស្វាគមន៍នៃភ្ញៀវទេសចរមកប៉ុន្តែដោយសារឥឡូវនេះដោយសារមានវារីអគ្គិសនីខាងលើអញ្ចឹងគេអត់សូវបើកទឹកមកដើម្បីឲ្យមាន កម្រិតទឹកច្រើនអញ្ចឹងធ្វើឲ្យភ្ញៀវទេសចរគាត់អត់សូវមកបាទអត់សូវបានមកដល់លើកលែងតែអ្នកស្គាល់បាទលើកអ្នកស្គាល់បាទឥឡូវនេះយើងមកដល់ទីតាំងទឹកជ្រោះដំណាក់ទី2នឹងហើយបាទជាទីតាំងមួយដែលមានមនុស្សស្លាប់ក៏ដូចជាកុមារស្លាប់នោះផងដែរបាទហើយសូមនាំអារម្មណ៍ដល់លោកអ្នកទៅទស្សនា នៃទឹកជ្រោះថ្មដានេះ
bà sầm lấp tít tăng này cứ miền thâm mô đá chả ra đẹp đóng bà bồng ổn bà thâm mô xuất tại thâm mô bàn tay đưa xa tại tập khai ní khai và xa cứ vì hồ mà lục thâm mô này bà lục thâm mô đá tại ở này bà hay lực hàng cào cứ miền thâm mô thông thông bà tiếng thông thông hay miền sài chừng ពជាពរដ្ឋក៏ដូចជាអ្នកនៅថៃអាសានេះគាត់បានលៀបបាទគាត់បានបូកស៊ីម៉ង់បាទបងប្អូនណាបងឃើញស្រាប់ហើយបាទបូកស៊ីម៉ង់នៅលើថ្មដានៅតែម្ដងដើម្បីកុំឲ្យមានភាពរអិលក្រោយពីលោកធញូទិសជលោកបានអញ្ជើញមកគឺມັນដើរទៅលើថ្មហ្នឹងគឺມັນមានភាពរអិលខ្លាចគ្រោះថ្នាក់ជាយថាហេតុបាទនេះដោយបងប្អូនខ្ញុំបានប្រដិទ្ធរូបភាពនេះផងដែរបាទ បាទទីតាំងនេះហើយដែលជាទីតាំងសោកនេតកម្មមួយដែលធ្វើឲ្យឆក់យកជីវិតកុមារារម្នាក់បាទទីតាំងនេះបាទបងប្អូនណានឹងដាក់អសរនេះគឺទីតាំងនេះគឺគួចយកទៅដល់គុលដើមឈើនឹងតែម្ដងបាទដំបូងឡើយគាត់ឈរនៅលើថ្មទេបាទគាត់ឈរលើថ្មមួយទឹកជាមួយឪពុកម្ដាយគាត់បាទពិតជាសោកនេតកម្មសោកស្ដាយមែនទែនបាទហើយអរគុណដល់ការទស្សនាសម្រាប់ ទស្សនាដល់វីដេអូរបស់យើងខ្ញុំអស្ចារ្យលោកគុណយ៉ាងជ្រាលជ្រៅសូមបងប្អូនមេត្តាជួយ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីដល់ឆានែលខ្ញុំបាទអរគុណខ្ញុំបាទសូមជម្រាបលាមានតែប៉ុណ្ណឹងបាទសូមអរគុណ